បាទសូមសម្លេងស្វាគមន៍ដល់ស្រីយុគភពផងវត្តមានកីឡាករបង្គោលខៀវអ្វីដែលបងប្អូនទន្ទឹមជាមួយនឹងការប្រកួតឥឡូវនេះរូបគេក៏បានមកដល់ហើយរូបគេក៏បាននិយាយថាមកប្រកួតលើកនេះសង្ឃឹម100%ថានឹងយកខ្សែក្រវ៉ាត់ត្រឡប់ទៅប្រទេសរបស់គេវិញអរគុណណាស់ជាបន្តក៏សូមស្វាគមន៍វត្តមានកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបាទគុណបងហូជូនកីឡាករឡៃចន្ទ្រាមួយអរគុណច្រើនដំណើរមកដល់របស់កីឡាករទាំងពីរទាំងកីឡាករគុណខ្មែរនិងកីឡាករថៃដែលនេះគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់គ្រប់គុណខ្មែរថ្មីមួយគ្រឿងតែម្ដងបាទចង់ដឹងតើតើរវាងកីឡាករទាំងពីរមុននឹងមកជួបគ្នានៅស្រុកបាទីខេត្តតាកែវនេះមានបងប្អូនយើងលើកឡើងផ្សេងៗគ្នានៅលើបណ្ដាញសង្គម Facebook បាទជាការប៉ុណ្ណាអរគុណណាស់ឥឡូវនេះវត្តមានកីឡាករទាំងពីរក៏បានមកដល់រាល់ខ្ញុំបាទក៏សូមជម្រាបជូននៅសមាជិករបស់កីឡាករទាំងពីរដូចតទៅបង្គោលក្រហមគេមានទម្ងន់78គីឡូក្រាមបច្ចុប្បន្នគឺមានវ័យ30ឆ្នាំមានកម្ពស់1.73ម៉ែត្របទពិសោធន៍នៃការប្រកួតនៅលើសង្វៀនចំនួន151ដងឈ្នះ111ដងចាញ់20ដងស្មើ20ដងធ្លាប់ដួលដៃគូប្រកួតឲ្យសន្លប់ចំនួន50ដងប្រកួតចុងក្រោយឈ្នះកីឡាករមកពីប្រទេសប្រេស៊ីលគេមានសកំណើតនៅភូមិត្រពាំងពោភូមិព្រំតូចក្រុងបងដុំខេត្តកំពង់ស្ពឺជាកីឡាករដែលវឹកហាត់នៅបញ្ជាការដ្ឋានកងពិសេសបង្វឹកដោយលោកគ្រូហងសឿនអស់លោកស្រីពុកម៉ែបងប្អូននៅស្រុកបាទីខេត្តតាកែវក៏សូមស្វាគមន៍ឲ្យបានខ្លាំងខ្លាំងនេះសង្ហាគុណខ្មែរឡៃចន្ទ្រាចំណែកឯបេក្ខភាពដែលឈរនៅបង្គោលខៀវមានទម្ងន់78គីឡូក្រាមដូចគ្នាកម្ពស់1.70ម៉ែត្របច្ចុប្បន្នវ័យ38ឆ្នាំឆ្លងកាត់ការប្រកួតបានចំនួន150ដងក្នុងនោះគេឈ្នះបាន110ដងចាញ់37ដងស្មើ3ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់បានចំនួន50ដងបង្គោលខៀវប្រកួតចុងក្រោយយកឈ្នះកីឡាករប្រទេសចិនមកពីក្លឹបរដូវភូមិផាន់មួងបងវត្តដោយលោកគ្រូច័ន្ទបន្តិចទៀតនឹងធ្វើការថ្វាយបង្គំគុណគ្រូតាមរបៀបរំលឹកគុណគ្រូ Excellency, ladies and gentlemen, please welcome the blue corner representing Thailand. ខ្លាចាស់ច្បាស់ក្បែរសៃយោហំហំមកលោកអ្នកដែលដឹកនាំការប្រកួតសម្រាប់គូនេះដល់មកលើទៅលើបុរសសង្ហាលៀងខ្សែភ្នែកនុកវ៉ាន់ធីបាទនេះគឺជាខ្សែក្រវ៉ាត់ថ្មីមួយទៀតនៅក្នុងឆ្នាំ2025ក្នុងប្រភេទទម្ងន់75 78គីឡូក្រាមហើយយើងដាក់ឲ្យអ្នកទាំងពីរប្រកួតក្នុងប្រភេទទម្ងន់ធ្ងន់បាទគឺឡៅចន្ទ្រាប៉ះជាមួយនឹងសៃយុគខ្ញុំខ្ញុំដូចជាមិនបាច់និទានអំពីសៃយុគទេដោយសារបងប្អូនបានស្គាល់បានដឹងអំពីតារារបស់ឆៅរូបនេះហើយតែខ្ញុំចង់និទានអំពីកីឡាករឡៅចន្ទ្រាតែបងប្អូនយើងទទួលស្នើសុំមែនទេថាឡៅចន្ទ្រាខ្ញុំសូមឲ្យអ្នកមកវិញមកឥឡូវឡៅចន្ទ្រាបានសន្យាថាគាត់មកលើនេះគឺគាត់បដិញ្ញាថានឹងយកឡៅចន្ទ្រាពីមុនមកវិញគាត់នឹងបាន100%តែគាត់នឹងប្រឹងប្រែងឲ្យបាន70%ឬក៏លើសនេះបន្តទៀតបងប្អូនសូមផ្ដល់សម្លេងលើកទឹកចិត្តដល់ឡៅចន្ទ្រាផងណាមិនត្រឹមតែមហាជនដែលកំពុងទស្សនាផ្ទាល់យ៉ាងច្រើនបងប្អូនតម្លៃបងប្អូនកំពុងទស្សនាតាមរយៈការផ្សាយផ្ទាល់នោះក៏បានបាទ170 k ជាងហើយយើងសូមបងប្អូនបងប្អូនបន្តចែករំលែកជាបន្តទៀតដើម្បីលើកទឹកចិត្តនិងទស្សនាឬក៏អុតមើលតើរវាងអ្នកដែលកំពុងតែថ្វាយបង្គំគ្រូរបៀបរលាកពណ៌សមានិងអ្នកដែលថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូនោះណានឹងថ្វាយជាម្ចាស់ខ្សែក្រវ៉ាត់គ្រប់គុណខ្មែរដ៏មានសម្រស់ស្រស់ស្អាតនិងភាពអង់អាចដែលរចនាឡើងដោយមានស្ដេចសត្វនៅក្នុងនោះគឺស្ដេចគ្រប់បាទតែបង្ហាញបាទរចនាបថបែបខ្មែរដូចជាបង្ហាញនៅភាពអង់អាចរបស់អ្នកប្រយុទ្ធគឺស័ក្តិសមបំផុតអ្នកដែលទទួលបានខ្សែក្រវ៉ាត់នេះគឺពិតណាស់ថាជាអ្នកដែលមានបញ្ញាខ្លាំងនិងអ្នកដែលខ្លាំងនៅលើសង្វៀនស្អីជុំភូមិផាន់មួងក៏បាននិយាយឲ្យថាគាត់ចង់បានខ្សែក្រវ៉ាត់នេះបន្ទាប់ពីបានឃើញរូបរាងហើយគាត់សញ្ជឹងថាចង់ឲ្យគាត់ភ្ជាប់ខ្លួនឯងជាមួយនឹងខ្សែក្រវ៉ាត់នេះហោះយន្តហោះស្ទុយបាទទៅកាន់ព្រះរាជាណាចក្រថៃបន្តពីសមាជិកបាទបាទហើយយ៉ាងនេះក៏គាត់បាននិយាយចង់ខ្សែក្រវ៉ាត់នេះរក្សានៅទឹកដីកំណើតរបស់ខ្សែក្រវ៉ាត់នេះតើវាមានអារម្មណ៍យ៉ាងណាយើងចាប់អត់មើលទៅទៀត បន្តទៀតនេះបាទសហការរបស់យើងគណៈនេះសូមនាំយកខ្សែក្រវ៉ាត់គ្រប់ទុនខ្មែរឡើងមកកាន់សង្វៀនបាទនេះហើយគឺជាខ្សែក្រវ៉ាត់គ្រប់ទុនខ្មែរដែលតម្រូវឲ្យកីឡាករទាំងពីរធ្វើការប្រកួតគ្នាដើម្បីដណ្ដើមខ្សែក្រវ៉ាត់ដែលមានក្បូរក្បាច់រចនាបាទយ៉ាងស្រស់ស្អាតមានបាទទង់ជាតិនៃប្រជាជាតិកម្ពុជាអមទៅដោយរចនាបាទគឺផ្ទៃបាទខ្សែក្រវ៉ាត់គឺពុទ្ធិសាទៅបាទបាទនេះគឺជាខ្សែក្រវ៉ាត់គ្រប់ខ្មែរដ៏ថ្មីសម្រាប់នេះខ្សែក្រវ៉ាត់ទម្ងន់78គីឡូក្រាមដែលជាខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់សម្រាប់ការប្រកួតរបស់កីឡាករទាំងពីរតើខ្សែក្រវ៉ាត់ដ៏ស្រស់ស្អាតមួយនេះស័ក្តិសមនឹងបានទៅកីឡាកររូបណាបងប្អូនគិតថាខ្សែក្រវ៉ាត់នេះបានទៅកីឡាកររូបណាបងប្អូនបានក្រហមឬខៀវក្រហមឬខៀវការប្រកួតដ៏អស្ចារ្យដ៏ជោគជ័យនៅថ្ងៃនេះគឺបានរៀបចំដោយក្រុមហ៊ុនវឌ្ឍនៈប្រូរីសូមអរគុណដល់ក្រុមហ៊ុនវឌ្ឍនៈប្រូរីទាំងអស់គ្នាក្រុមត្រៀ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 មប្រភេទប្រកួតគូទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងកម្ពុជាថៃទឹកទី1បាទសូមអរគុណមកទស្សនាការប្រកួតសូមជួយចែករំលែកនិងការ like របស់យើងបន្តទៀតផងព្រោះបានជិត200គេហើយចាប់តែជើងក្រោមមួយវិស័យយកផងបានមុំស្អីយកញាក់មួយសិនតែចាប់ដូចគ្នាបាទលោធំលោធំទៅមួយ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 ទៀតតែចេញមួយដល់ធ្ងន់បាទមិនទាន់នឹងប្រកួតទៅសាច់គាត់ធ្លាក់មកជើងមិនធ្លាក់ប្រាក់ឧបត្ថម្ភដល់បាទប្រមូលដាក់ទៅឧបត្ថម្ភជូនដល់ឡាវចាំត្រៀមពីលឿនរៀងបាទប្រាក់ឧបត្ថម្ភជាការលើកទឹកចិត្តដល់ឡាយចន្ទ្រាជាមួយការសន្យាថាយកឡាយចន្ទ្រាពីមុនឲ្យបានបាទឲ្យបានឲ្យបាន70%ទៅបានដល់ដល់ស្លាប់មួយរបស់ពិស័យជុំដៃជុំមួយទឹកឆាស្ដាប់មួយឡាយចន្ទ្រាឆាហើយមកចាំចែកនឹងគ្នាឆាស្ដាប់សងមកវិញពិស័យជុំឡាយចន្ទ្រាក៏ឆាស្ដាប់ទៅវិញគ្នាប៉ុន្តែគាត់ទៅធ្ងន់ធ្ងរប្រហែលនេះបាទញាក់ទៅជុំក្រៅមួយឡាយចន្ទ្រាឆាស្ដាប់សាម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 បាទស្ដាប់ហើយចែកទៀតទៅជុំក្រៅមួយពិស័យជុំពុំបានមុំស័យជុំមួយដៃគឺពុំបាទឆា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 ស្ដាប់បានមកស្ដាយទៅស្ដាប់ឆាស្ដាប់មកស្ដាយទៅស្ដាប់ឆាស្ដាប់មកស្ដាយទៅស្ដាប់ស័យជុំឆាស្ដាប់ទៅវិញចាលីស្ដាប់លីច្រើនបាទលីលីច្រើនច្រើនចាជុំមួយពីឡាយចន្ទ្រាមកជុំនេះជូនដល់បងប្អូន 200K នៅកំពុងទស្សនាបាទហើយថៃមកដៃជូនដល់បងប្អូនជាង1000ជាង6000នាក់បាទកំពុងទស្សនាពលគ្នាហើយក៏ចូលចូលរួមការប្រកួតបន្តទៀតចូលរួមការប្រកួតបន្តទៀតបាទញ៉ាំសិនញ៉ាំប្រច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 ាំនេះគ្នាបាទប្រចាំប្រចាំប្រចាំនេះគ្នាបាទញ៉ាំញ៉ាំទៅយកតាមចូលមកទស្សនាមកស្ដាយក្របីបាទទស្សនាក្របីអាស្ដាំពីឡាយចន្ទ្រាវិញគឺថាកណ្ដាលតម្រូវឲ្យថមជូនមកថៃឡាយចន្ទ្រាពីរនេះទៀតសោព្រះរៀមួយសោព្រះរៀមដើរចូលទស្សនាក្របីអាស្ដាំវិស័យជុំជាយកបាយចូលមួយវិស័យជុំវិស័យជុំវាហាក់ដឹងថាជាមួយថាត្រូវហុកជុំគេតមួយឡាយចន្ទ្រាក៏តាមទៀតកែសោព្រះរៀមឡាយចន្ទ្រាឡាយចន្ទ្រាដើរចូលសៃជុំមកបានស្ដាំបានស្ដាំមកជាទៅការស្ដាំអាវកៃជួយទៅដល់ជិះវិញបាទឡាយចន្ទ្រាវិញជាឡាយចន្ទ្រាវិញជាបងធំពីកន្លងទៅគេអត់សងមកវិស័យជុំផងបានបាទដល់ចូលជាបន្តការពុតបីទៅទេតែគេអត់ជាបាយជុំមួយទៅជុំស្ដាំមួយក្រាក់ទ្រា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 យ៉ាងណាបាទលោកបាននិយាយសិននិយាយសិននិយាយសិនហើយនិយាយសិនហើយដល់លោកទីទូស្វាគមន៍បន្តការពុតទៅដល់ទៀតបន្តការពុតទៀតនិយាយសិននិយាយចូលមួយនិយាយចូលមួយនិយាយទៅស្ដាំនិយាយទៅស្ដាំលោកដែរតែកន្លែងណាលោកមកចាំស្ដាំលោកមកចាំបងតស្ដាំមួយទៀតបងតស្ដាំមួយហើយពីឡាយទ្រានិយាយសម្រាប់សម្រាប់ទៅចាំទៅទៀតនេះជាយើងឲ្យចូលពុតទៅមកស្ដាំបាទស្ដាំជាយើងឲ្យចូលពុតទៅពុកតែឆ្វេង210ខេនេះគឺផ្ញើជូនដល់បងប្អូនទាំងអស់គ្នាទៅបាទសូមបងប្អូនជួយចែកលើជាបន្តផងបាទចែកលើជាបន្តในការផ្សាយផ្ទាល់របស់យើងនិយាយជាបន្តទៅមួយវិស័យជុំកែសោព្រះរៀមួយពីឡាយទ្រាចាឡាយទ្រាមកមួយលេងកែឲ្យលោកមកជួយលោកស្ដាប់ពីសាយុលោកស្ដាប់ពីសាយុលោកបានចាប់ទឹកទី1បាទអរគុណច្រើនបងប្អូនឃើញថាត្រឹមតែទឹកទី1ក៏ได้ធ្វើឲ្យកែវភ្នែកបងប្អូនដែលទស្សនាផ្ទាល់នេះសំណងមកកាន់សង្គ្រាមមិនដាក់ភ្នែកទេបាទយ៉ាងណាក្នុងនាមបងប្អូនជាអ្នកគ្រប់គ្រងគុណខ្មែរសូមស្រែកថាចន្ទ្រាទាំងអស់គ្នាបាទចន្ទ្រាចន្ទ្រាចន្ទ្រាបាទក៏សូមសម្លេងលើកទឹកចិត្តដល់សៃយកទាំងគ្នាមកដែរបាទអរគុណច្រើនជាទស្សនាការប្រកួតបាទទឹកទី1បាទមានត្រូវមានមកអ្នកទាំងពីរនេះបាទមិនស្ទាបធំនេះច្រើនទេបាទកំពុងប្រចាំស្ដាំពីវត្តមានកំពូលអ្នកប្រយុទ្ធគុណខ្មែរឡាយជំរាម្នាក់ឡើងឆ្វេងបាទម្នាក់ទៀតក៏ឡើងឆ្វេងដូចគ្នាបាទគាត់កាកូពីសៃយកគាត់តែឲ្យគាត់ទីបោះជង្គង់សាមចូលជ្រួចបាទចំចង់ទៅខាងពីជំរាក៏ថយទៅវិញហើយទៅបន្តដល់ចូលលោកស្ដាំដល់ត្រង់ទៅពីវត្តមានបាទឡាយជំរាឲ្យគាត់ណែកែសព្រះរៀមតែបាំងជួបដូចគ្នាពីសៃយកហើយក៏គាត់ឆ្វេងបាទអ្នកទាំងពីរមកយើងនិយាយពីអាយុអាចរៀងបាទខុសគំនិតគ្នាបាទមិនច្រើនទេតែយើងនិយាយពីបទពិសោធន៍ក៏មានការកែដូចគ្នាបាទសូមសម្លេងហៅពីអ្នកស្រុកបាទីបាទត្រៀមទស្សនាការប្រកួតទឹកទីពីទឹកសាជាថ្មីបាទ អ្នកឲ្យទឹកចឹងក្រៅគូទី7គឺជាគូដណ្ដើមខ្សែក្រវ៉ាត់រវាងកម្ពុជាថៃទឹកទី2 round 2បាទក៏យើងចូលមកដល់ការប្រកួតទឹកទី2ចំណុចទី round 2បាទការប្រកួតដណ្ដើមខ្សែក្រវ៉ាត់លើកខ្មែរបាទបងប្អូនយើងជួយបន្តការសៀផងបាទបងប្អូនយើងបាទទស្សនាការច្រើនបាទវត្តមានអ្នកធ្វើអមធំទឹកប្រាក់ពីរៀងខាងដល់ឡើយជំរាបស្រុកទឹកប្រាក់6លានបាទលោកស្នាមពីសៃយោតែបងចូលនៅទីស្រីបានមុនបាទបាក់ស្នាមភូមិពីឡើយជំរាបបាទជំរាបក៏សន្យាថាយ៉ាងណាធ្វើបាន70%ពីបាទមុនតែពុំបាទបងប្អូនបាទดูពុំបាទនេះទៅពុំជាក្រពីសៃយោលោកស្នាមពីឆ្ងាយយ៉ាជំរាបស្នាមពីឡើយជំរាបក៏សូមមកពីសៃយោលោកស្នាមទៅពីឡើយជំរាបសំឡឹងមើលសំឡឹងមើលញ៉ាញ៉ាញ៉ាទីស្រីបានមុនតែក៏មកលោកស្នាមដល់ទៅពីសៃយោសងស្នាមមួយទៅពីឡើយជំរាបញ៉ាទៅញ៉ាទៅក៏សំឡឹងពីពុំទៅពីសៃយោទៅចាក់ជួយជួយទៅទៅសៃយោចាក់ទៅសាមសងទៅពីឡើយជំរាបបាទក្រាញក្រាញក្រាញចាក់ជង្គង់ជួយពីឡើយជំរាបចូលចូលឡើងទីមកណាសុខរៀនមកកំឡាំងទៅពេញទៅនេះបាក់កាច់មួអត់ជង្គង់ស្នាមជំរាបចូលទៅពីសៃជំរាបបាទអូទៅសាយទៅពីបាទគឺដោយតាមការសន្យាបាទគឺមិនថយទេពីតាមក្បាច់តាមក្បួនតាមជំនះបាទតែទៅសំសំតែមិនសម្រាប់រៀនរួមបាទវិស្នាពុទ្ធវិស័យយោស្នាមវិស័យជំរាបចូលស្នាមវិស័យយោលោកស្នាមវិស័យយោបាទដល់ជួយជំរាបតាមស្នាមជំរាបទៀតតកកែស្នាមវិស័យជំរាបចាក់ឈ្មោះស្នាមវិស័យយោបាទរៀនជង្គង់ស្នាម អូកាច់រុញចេញជាបន្តទៀត ទូដៃ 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 សំឡង អូប្រាស្មានកៃដល់ដល់ដល់វិស័យយកចូលចាប់យកទៅជាបន្ត លោកទូយ៉ាងណាក៏ចាប់យកទីនេះទៅមកដល់សវិញ បាទ យ៉ាងណា បាទ ដល់ទៅទៅយើងដល់កម្មបាន យ៉ាងស្ដាំ ចូលទៅស្អី ចូលទៅស្អី ស្ដាំ ចូលទៅស្អី ស្ដាំ ពីណា ជំរាប យ៉ាងយ៉ាងបងប្អូន យ៉ាងចូលទៅស្ដាំ យ៉ាងបងប្អូន គេធ្វើនេះទៅ សូមទៅ សូមទៅ បាទ សាយកយ៉ាងស្ដាំ ចូលនេះលោកស្ដាំទីហើយ ជំរាបចាក់ជាមួយស្ដាំទីមកជាទៅទៅទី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 ទៅ យ៉ាងជំងស្ដាំទៅ តែដូចជាមានមុននេះ ដោយសារតែចាប់ព្រា បាទ វាធ្វើបានក្នុងកម្មវិធីទៀត បាទ តែខ្ញុំថាលោកស្ដាំទៅទីហើយ ទីអូហើយជួយពីទៅសងជួយខាងស្ដាំមក ទីវិស័យយកពីស្ដាំទៅយកបាត់ ជួយទៅមកជង្គង់ស្ដាំចាក់ចូលជើងទីទី7 ហើយទីសងមួយជួយមកទីវិស័យយកពេលនេះ ទឹកទី2ក៏ចិត្តទៅមក តែការវិញទៅទីគឺពុនដល់ទីជួយ បាទ យ៉ាងបងប្អូនទស្សនាត បងប្អូនទស្សនាទៅការផ្សាយតតាមរយៈការចាត់ទុកជាតាមវិស័យយកតាមវិស័យយក តែតែខ្ញុំធ្វើតែធ្វើទៅបងប្អូនចប់ទឹកទី2 បាទ អរគុណបងប្អូនពីទឹក បាទ បងប្អូនទស្សនាតាមរយៈការផ្សាយតលើពេលនេះក៏កាន់តែច្រើន 220 គេ បាទ យ៉ាងណាបងប្អូនពីទឹកនេះ ក្រហមឬខៀវ បាទ ក្រហមឬខៀវ អរគុណដែលចូលទស្សនាជាមួយនឹងរូបភាពជាទាំងអស់គ្នា បាទ តនេះដល់ចូលដល់ចូលបាត់កែងស្ដាំរបស់ឡៃចន្ទ្រា ប៉ុន្តែកែងនេះអត់ចំ បាទ ទៅបន្តទៀត បាទ ប្រយ័ត្នដូចគ្នា ទីកែស្ដាំរបស់ឡៃចន្ទ្រា ដល់ចូលដូចគ្នា បុកកែងឆ្វេងមួយទៀតពីចន្ទ្រា បាទ ទៅបន្តទៀត តាំងគុំដល់ចូលវិស័យយុភូមិ 9 លោកដាក់បៃស្ដាំរបស់ឡៃចន្ទ្រា លោកដាក់បៃស្ដាំចូលពោះទឹកពីឡៃចន្ទ្រា បាទ បន្តឈានចូលមកដល់ទឹកទី3ជាបន្តទៀត អរគុណដល់ក្រុមហ៊ុនវឌ្ឍនៈប្រូគ្រី អរគុណដល់បាទ ភេទជ្ជៈមួយក្បាច់គ្រប់គ្រប់ឯង និងគ្រប់កូឡា អរគុណដល់បងប្អូនអ្នកស្រុកបាទីខេត្តតាកែវទាំងអស់គ្នា អ្នកឲ្យទឹកចេញក្រៅ គូទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងកម្ពុជាថៃ ទឹកទី3ដែលជាទឹកដៃព្រាត់ ទឹកទី3ដែលជាទឹកដៃព្រាត់ បងប្អូនបងប្អូន បាទ សូមជួយសៀឡៃរមួយបន្តទៀត បាទ ដល់ចូលទៅ បាទ អ្នកសម្រាប់ការប្រកួត ទឹក3យកទៅចាប់ភ្លាម បាទ បុតរៀនពីដល់ទៅបន្តថែមឡើងចាប់2លានរៀល បាទ សរុបគឺ8លានរៀលហើយ បាទ លោកចូលទៅបាក់កៃមួយសោពេលរបស់សៃយុ បាទ ចូលអោ បាទ រត់រៀនទៅណាទៅណា បាទ ចូលទៅគូថ្លៃរបស់ឡៃចន្ទ្រារៀជាប់ តែផ្ទាល់ផ្ទាល់ធ្វើទៅបាន បាទ ជង្គង់មួយរបស់ឡៃចន្ទ្រា បាទ ចាប់ទៅជង្គង់របស់ចន្ទ្រា បាទ ផ្ទាល់ពុកជាប់ហើយ បាទ ផ្ទាល់ពុកជាប់ បាទ តទៅផ្ទាល់ពុកជាប់ ជង្គង់មួយរបស់ឡៃចន្ទ្រាគឺជាជង្គង់ទី3 បាទ បន្ទាប់ពីជង្គង់ទី3 ចាប់ទៅដល់គ្រាចូលក្រោម បាទ ចូលក្រោមហើយក៏រត់រត់ធ្វើវិញក្រោយ បាទ គ្រូហើយដល់ចាំបាយទៅដល់ បាទ ដល់3ជង្គង់ហើយ បាទ បាទ សៃយកដល់ចូលមកវិញ បាទ បាទ ជាជាសម្លឹងមើលគ្នា បាទ ទោះចាំការរបស់ឡៃចន្ទ្រាស្ដាំមួយទៀតរបស់សៃយកដល់ចូល បាទ ចាំព្រាជាជា បាទ បាទ បំលាស់ទី បាទ ចូលចាំជាបន្តទៀត ជង្គង់របស់ចន្ទ្រា បាទ សៃយកដល់ជាជាទៅផ្ទាល់ផ្ទាល់ ហើយសូមសម្លឹងមួយទៀត បាទ គូល្អមើលមកពេលនេះ គេដល់អត់ទៅលឿនមែនទេ ឥឡូវនេះមកអอกប្រាក់ដល់លើនេះ ទឹកផ្នែកខ្លួនដល់ទៅហើយ ឥឡូវចន្ទ្រាកំពុងតែសម្លឹងមើល បាទ លុបដៃស្ដាំចូលដល់ខ្លួនរបស់សៃយកហុងបាន4 បាទ តតឲ្យដល់ បាទ ដៃស្ដាំរបស់សៃយក បាទ ពាក់ធ្វើរបស់សៃយក បាទ កែងជួយកែងទៅដល់ម្នាក់មួយ បាទ កែងលៃ បាទ ពុកជង្គង់ អូយ បាទ ឆ្ងាញ់ណាស់ មកជង្គង់ មកជង្គង់ បាទ មកជង្គង់ទៀតរបស់ឡៃចន្ទ្រា បាទ មកជង្គង់នេះដល់ឆ្ងាញ់ដូចជាទៅដល់ខ្លួនឯងចឹង បាទ លុបដៃស្ដាំ បាទ លុបស្ដាំរបស់ឡៃចន្ទ្រា បាទ សម្លឹងសម្លក់ក្នុងក្នុងទីបន្តអត់ទៅចិត្ត បាទ នៅទឹកទឹកព្រីខ្លួន បាទ 50វិនាទីចុងក្រោយ បាទ ផ្ទះស្ដាំរបស់ឡៃចន្ទ្រា បាទ បាទ ជាជាអត់ទៅណារួច អត់អត់ទៅទេ បាទ ឡៃចន្ទ្រាសំសិន បាទ លុបដៃស្ដាំចូលដល់ខ្លួន បាទ ឡៃចន្ទ្រាបាទចូលមកវិញ បាទ ចាក់ជើងក្រោមរបស់សៃយកភូមិបានមួយ បាទ ក្តារដៃរបស់ឡៃចន្ទ្រាចូលចាប់អោបន្តទៀត បាទ ជាជាកាច់វល់ផ្ទះតាមជង្គង់របស់សៃយក បាទ ចូលចាប់ឲ្យមកមិនអាចទៅលាក់ចេញក្រៅបានទេ បាទ តែមកត្រឹមទឹកទី3 ទៅដល់ទៅទៅ8លានរៀល បាទ ហើយចំណែកជំរាបជូនបងប្អូនបងប្អូន បាទ ទូនេះចប់ គឺជាសន្យាប្រគំមួយទូទៀត បាទ ទូទៀត បាទ ចូលរបស់ឡៃចន្ទ្រាជុំទឹកទី3 បាទ សូមសម្លេងមួយទៀត បាទ បាទ ចូល បាទ ស្ដាប់លោកស្ដាប់របស់ឡៃចន្ទ្រា បាទ យ៉ាងមួយទៀត បាទ ជុំទឹកនេះ បាទ ពេលវេលាកាន់តែខ្លីកាន់តែស៊ីស៊ី យ៉ាចាប់ទី3ត្រូវបានបញ្ចប់ បាទ អរគុណច្រើន បាទ ពេលវេលានៃការប្រកួតគឺបានបញ្ចប់ទៅ3ទឹក បាទ លទ្ធផលជាក់ស្ដែងចឹងណា បាទ យើងរង បាទ ចាំតែលទ្ធផលទាំងអស់គ្នា បាទ សម្រាប់បងប្អូនទីបាក់ខ្សែក្រវ៉ាត់បានទៅនេះណា ក្រហមឬខៀវ ហើយសូមជាបង្គោលក្រហមឡៃចន្ទ្រាសូមសម្លេងមួយ បាទ សូមជាស្អីយកសូមសម្លេងមួយ បាទ ខ្ញុំចាំទៅទស្សនារូបភាពជាជាបង្ហាញជូន បាទ ត្រង់នេះដល់ចូលពីឡៃចន្ទ្រា បន្ទាត់ឆ្វេងកាំរបស់ស្អីយកគុំបានមួយ បាទ កែងឆ្វេងរបស់ឡៃចន្ទ្រា បាទ ដល់ចូលទៅជាបន្តទៀត ញាក់ញាក់ទៅសិន បាទ ឆ្វេងរបស់ចន្ទ្រា បាទ ដល់ចូលញាក់ស្ដាំ បាទ បន្តពីស្ដាំហើយដល់បានចាប់រួចរាល់ បាទ ជំរាបជូនបងប្អូនសាជាថ្មី បាទ ចាប់គូនេះគឺជារសការប្រកួតគូគុណខ្មែរ បាទ គុណខ្មែរគីឡូ60 បាទ មកគូទៀត បាទ បងប្អូនចាំទស្សនាទាំងអស់គ្នា បាទ វត្តមាន បាទ កណ្ដាលប្តី បាទ ប្រជាវត្តមាន បងប្អូនក៏កំពុងតែទន្ទឹងរង់ចាំចង់ដឹងថាគូនេះនោះណាជាអ្នកទទួលបានជ័យជំនះ អ្នកណាជាម្ចាស់ខ្សែក្រវ៉ាត់ បាទ សូមសម្លេងមួយទៀតបងប្អូន បាទ អរគុណ បាទ លទ្ធផលយ៉ាងណាក៏យើងមិនទាន់បានដឹង ក៏ប៉ុន្តែយើងឃើញថា បាទ កីឡាករទាំងពីរបាន បាទ សំភារបានគោរពសំទោសគ្នា ក៏ដូចជាអរគុណ បាទ សម្រាប់ដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលា បាទ តាមដានទស្សនា បាទ ការប្រកួតរបស់អ្នកទាំងពីរ បាទ បន្តិចទៀតយើងធ្វើការប្រកាសលទ្ធផលជាផ្លូវការ បាទ គណៈដែលបង្គោលក្រហមចន្ទ្រា ដូចជាសៃយកភូមិបានមួង បាទ ក៏បាទ អោបគ្នាសំភារគ្នាស្វាគមន៍គ្នាម្ដងទៀត បាទ ក្នុងនាមជាអ្នកស្រឡាញ់វិស័យផ្នែកគុំដូចគ្នា បាទ អរគុណច្រើន ពេលវេលាដែលកំពុងរងចាំក៏បានជាចូលមកដល់ ខ្ញុំបាទសូមប្រកបពីរឿងនេះជូនទៅដល់អ្នកគ្រូនាងសញ្ញការដើម្បីប្រកាសលទ្ធផលជាផ្លូវការ ចា នេះខ្ញុំសូមអរគុណច្រើនលោករតនាណយ ឥឡូវនេះមុននឹងប្រកាសលទ្ធផលនេះខ្ញុំសូមលោកស្រីអ្នកកញ្ញាអបអរសាទរឲ្យបានខ្លាំងខ្លាំងមួយចាបង្គោលក្រហមកីឡាករម៉ៅចន្ទ្រាទទួលជ័យជំនះលើកីឡាករបង្គោលខៀវសៃយុកវងផាមួននៅប៉េទូ អបអរសាទរបាទជាមួយនឹងការប្រកួតគឺបានបញ្ចប់រួចរាល់បាទអញ្ចឹងការប្រកួត3ទឹកទីបំផុតអ្នកដែលទទួលបានជ័យជំនះបាទគឺកីឡាករឡៅចន្ទ្រាបាទកីឡាករគុណខ្មែររបស់យើងបានជ័យជំនះយ៉ាងស្វិតស្វាញបាទជាមួយនឹងកីឡាករបាទសៃយុភូមិផាមួនបាទអញ្ចឹងជាបន្តទៅទីនេះបាទគឺយើងបានរកឃើញបាទជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់មួយខ្សែទៀតបាទគឺខ្សែក្រវ៉ាត់គ្រប់គុណខ្មែរបាទដែលបានទៅលើកីឡាករឡៅចន្ទ្រាឆ្លងកាត់ការប្រកួត3ទឹកអរគុណជាបន្តសូមជឿសហការីរបស់យើងមកឲ្យជូនខ្សែក្រវ៉ាត់ឡើងមកកាន់សង្វៀនអរគុណខ្សែក្រវ៉ាត់គ្រប់គុណខ្មែរដែលបានបង្ហាញជូនលងឲ្យកញ្ញាធីតាអរគុណណាស់បាទលើចន្ទ្រាបានខ្លាចជាម្ចាស់ខ្សែក្រវ៉ាត់ញញឹមជាប់ជាបន្តទៀតបាទអរគុណអរគុណបាទជួយដល់កីឡាករគុណខ្មែររបស់យើងជាបន្តទៅទីនេះខ្ញុំបាទទីនេះបាទលោកលីហូមានកិត្តិយសជាថ្មីម្ដងទៀតបាទសូមគោរពបាទជើញវត្តមាននៅក្នុងទីស្រុកត្រីទីតិចអនុប្រធានទី1ក្រុមការងារចុះមូលដ្ឋានខេត្តតាកែវនិងជាសូមគោរពវត្តមានអ្នកអង្គការសម្ព័ន្ធវឌ្ឍនៈអគ្គនាយកក្រុមវឌ្ឍនៈប្រវរីសូមគោរពជើញអាដាមកឆៃសូមគោរពជើញអាដាមគវធីអាដាមសុខសកលនៅបាទលោកខេត្តតាកែវនិងសូមជើញវត្តមានខេត្តតាកែវបាទគឺពាក់ព័ន្ធទាំងអស់បាទសូមជើញដល់កិត្តិយសរួមគ្នាទាំងអស់បាទឡើងមកលើសង្វៀនដើម្បីបំពាក់ខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករឡៅចន្ទ្រាសូមអបអរសាទរដល់កីឡាករឡៅចន្ទ្រាបាទអរគុណណាស់នេះវត្តមានរបស់គណៈកម្មការលោកកំពុងតែបាទគឺធ្វើដំណើរឡើងមកកាន់សង្វៀនដើម្បីធ្វើការផ្ដល់កិត្តិយសបាទបំពាក់ខ្សែក្រវ៉ាត់បាទវត្តមានអាដាមទីស្រុកត្រីគីតិវត្តមានអ្នកអង្គការសមាវឌ្ឍនៈបាទអាដាមគូឆៃវត្តមានអាដាមគូទីអាដាមលោកជំទាវគណៈកម្មការបាទលោកជួយទស្សនាឥឡូវនេះលោកបានជួយបំពាក់ខ្សែក្រវ៉ាត់បាទជួយទៅដល់បាទឡៅចន្ទ្រាបាទសូមអបអរសាទរបងប្អូនបាទអរគុណណាស់វត្តមានគណៈកម្មការទាំងអស់ដែលបានផ្ដល់ជាកិត្តិយសបាទរួមគ្នាតែម្ដងបាទវត្តមានគណៈកម្មការបាទឥឡូវនេះបាទសូមអញ្ជើញបាទវត្តមានគណៈកម្មការបំពាក់ខ្សែក្រវ៉ាត់ជាមុនបាទជួយទៅដល់ឡៅចន្ទ្រាបាទជាបន្តទៀតបាទគឺសម្រាប់បាទនេះសូមរៀបគុណខ្មែរលោកគុណខ្មែរថាអត្តសញ្ញាណខ្មែរលោកគុណខ្មែរល្បីល្បីលើឆាកអន្តរជាតិអូឲ្យសូមរៀបជួយបងប្អូនបាទអរគុណណាស់ដល់គុណបទនៈរូបនេះសូមរៀបជួយតែតែលើកជួយជួយជីវភាពកីឡាករគុណខ្មែរបាទលោកគុណខ្មែរល្បីល្បីលើឆាកអន្តរជាតិបាទខ្ញុំអរគុណបាទវត្តមានគណៈកម្មការដែលលោកបានអញ្ជើញដល់កិត្តិយសបាទដើម្បីពាក់ខ្សែក្រវ៉ាត់បាទជូនទៅដល់កីឡាករឡៃចន្ទ្រាបាទអរគុណច្រើនដល់វត្តមានគណៈកម្មការចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមទស្សនាហើយឧបត្ថម្ភនៅថា